មិនទាន់បានចូលក្នុងសមរភូមិផងតបរុស៊ីបានស្លាប់ជាបណ្ដាបណ្ដាទៅហើយក្នុងការបាញ់ប្រហារលើបន្ទាយទាហាននៅក្នុងតំបន់ Bigorod ដែលស្ថិតនៅក្បែរព្រំដែនប្រទេសអ៊ុយក្រែនយោងតាមក្រសួងការពារជាតិរុស្ស៊ីផ្ទាល់បានឲ្យដឹងថាមានមនុស្សយ៉ាងតិច11នាក់បានស្លាប់និង15នាក់ផ្សេងទៀតបានរងរបួសក្នុងការបាញ់ប្រហារនេះរាជឯកអភិបាលតំបន់ Bigorod បានបញ្ជាក់ថាអ្នកបាត់បង់ជីវិតទាំងអស់នេះសិតតែជាទាហានដែលគ្មានជនស៊ីវិលនោះទេក្រសួងការពារជាតិរុស្ស៊ីបានរៀបរាប់បន្តថាខ្មាន់កំភ្លើង2នាក់ដែលមកពីប្រទេសអតីតសហភាពសូវៀតដែលគេមិនបញ្ចេញឈ្មោះបានឲ្យដឹងថាបានបាញ់ប្រហារលើយោធាសមាជិកអំឡុងពេលហ្វឹកហាត់ហើយខ្មាន់កំភ្លើងទាំង2នាក់នោះក៏ត្រូវបានទាហានបាញ់សម្លាប់វិញភ្លាមៗផងដែរហេតុការណ៍នេះទៀតសោតកើតមានឡើងស្របពេលដែលរដ្ឋាភិបាលទីក្រុងមូស្គូកំពុងតែកាន់ទ័ពយ៉ាងតក់ក្រហល់ដើម្បីបំពន់ប្រតិបត្តិការយោធារបស់ខ្លួននៅអ៊ុយក្រែនសូមបញ្ជាក់ថាកាលពីថ្ងៃសុក្រលោកប្រធានាធិបតីពូទីនបានប្រកាសថាឥឡូវនេះរុស្ស៊ីកាន់ទ័ពបានជាង22ម៉ឺននាក់ហើយនៅក្នុងចំណោមទ័ពដែលត្រូវកាន់តាមផែនការចំនួន30ម៉ឺននាក់បាទទូរទស្សន៍ឯកជនជាទីមេត្រីដើម្បីលោកអ្នកទទួលបានព័ត៌មានកាន់តែច្បាស់បន្ថែមទៀតតកតងទៅនឹងរឿងការផ្គត់ផ្គង់សភាវុធពីអ៊ីរ៉ង់ទៅឲ្យរុស្ស៊ីនេះឥឡូវនេះយើងមានការជួបបន្ថែមពីអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV គឺលោកចិនសេរីបាទលោកសេរីឥឡូវនេះគេបានមើលឃើញថាវាមានសញ្ញាកាន់តែច្បាស់ដែលបញ្ជាក់ថាអ៊ីរ៉ង់ពិតជាបានផ្គត់ផ្គង់សភាវុធដល់អ៊ុយក្រែនមែនរហូតដល់ខាងសហរដ្ឋអាមេរិកក៏បានលើកឡើងថាកំពុងព្យាយាមស្វែងរកវិធីសាស្ត្រធ្វើឲ្យអ៊ីរ៉ង់មានការលំបាកខ្លាំងក្នុងការផ្គត់ផ្គង់ឲ្យរុស្ស៊ីថែមទៀតផងមុនពេលដែលចូលទៅនិយាយអំពីវិធានការរបស់សហរដ្ឋអាមេរិកចង់ឲ្យលោកបញ្ជាក់ដែរអំពីរឿងដែលថារឿងអ៊ីរ៉ង់ផ្គត់ផ្គង់សភាវុធទៅឲ្យខាងប្រទេសរុស្ស៊ីដែលគេបានដឹងថាជាមហាអំណាចផ្នែកសភាវុធទៅហើយនោះតើរឿងនេះត្រឹមពេលនេះគេអាចបញ្ជាក់បានត្រឹមកម្រិតណាបាទចំពោះប្រពន្ធប្រព័ន្ធផ្សព្វផ្សាយមួយចំនួនរួមទាំងអ្នកជំនាញផងដែរបានបញ្ជាក់ថាការទទួលយកនៅជំនួយជាគ្រឿងយោធបកមានយានដ្រូនហើយនិងមីស៊ីលពីប្រទេសអ៊ីរ៉ង់របស់ប្រទេសរុស្ស៊ីនឹងគឺជាការបំពេញកង្វះចន្លោះនៅក្នុងសមរភូមិហើយអ្នកជំនាញនិងប្រព័ន្ធផ្សព្វផ្សាយខ្លះបានលើកឡើងថាប្រទេសរុស្ស៊ីនឹងហាក់ដូចជាមហាអំណាចសហភាពវុធលេខ2នៅលើពិភពលោកជាអ្នកលក់គ្រឿងយោធបកនៅទូទាំងពិភពលោកប៉ុន្តែប្រទេសមហាអំណាចមួយនេះហាក់ដូចជាទន់ដៃទន់ជើងមានន័យថាគ្រាប់រំសេវនៅក្នុងស្តុករបស់ខ្លួននឹងហាក់ដូចជាថយចុះលឿនមែនទែនដោយសារតែការប្រើប្រាស់គ្មានរបៀបរៀបរយនិងការប្រើប្រាស់គ្មានការសន្សំចំណាយនៅលើសមរភូមិធ្វើឲ្យមានកង្វះខាតគ្រឿងយោធបកដើម្បីបំពេញតម្រូវការរបស់កងកម្លាំងយោធារុស្ស៊ីនៅលើសមរភូមិដូច្នេះមានការលើកខុសគ្នាមួយថាខាងរុស្ស៊ីនឹងចង់អស់គ្រាប់មួយទៀតថាការបំពេញកង្វះចន្លោះនៅលើសមរភូមិវាត្រូវតែមានពីព្រោះកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីក្នុងរយៈពេល3សប្តាហ៍ជាងកន្លងមកនេះហាក់ដូចជាចាញ់ប្រៀបខ្លាំងនៅលើសមរភូមិភាគខាងកើតនិងខាងត្បូងជាមួយនឹងខាងកងកម្លាំងយោធារបស់ខាងប្រទេសអ៊ុយក្រែនហើយចាប់តាំងពីជាពាក់កណ្តាលសប្តាហ៍មុនរហូតមកដល់ពេលនេះកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីនឹងហាក់ដូចជាវាយប្រហារក្រៅសមរភូមិច្រើនហើយការវាយប្រហារនឹងគឺប្រើប្រាស់ដោយយានដ្រូនសាហ៊ីត136របស់ខាងប្រទេសអ៊ីរ៉ង់ដែលជាយានដ្រូនឆ្លបយកការផងនិងប្រយុទ្ធនៅលើសមរភូមិផងហើយយានដ្រូនរបស់ប្រទេសអ៊ីរ៉ង់នឹងគឺវាប្រហារចំគោលដៅច្រើនមែនទែនមិនតែប៉ុណ្្នឹងទេបើតាមកិច្ចព្រមព្រៀងនៅពេលខាងមុខនេះដើម្បីបំពេញកង្វះចន្លោះគ្រឿងយោធបកររបស់ប្រទេសរុស្ស៊ីនៅលើសមរភូមិខាងប្រទេសអ៊ីរ៉ង់នឹងបានព្រមព្រៀងរួចជាស្រេចទៅហើយក្នុងការដឹកជញ្ជូនប្រភេទមីស៊ីល Fata 110មីស៊ីល Fata 110និងមីស៊ីល Volfaker ប្រភេទ Volfaker នឹងដែលជា Missile Family ដែលជាសម្ដានរបស់មីស៊ីលដូចគ្នានឹងគឺមីស៊ីលនេះជាមីស៊ីលរយៈចម្ងាយខ្លីដែលអាចបាញ់បានក្នុងរង្វង់
ពី300គីឡូម៉ែត្រដល់700គីឡូម៉ែត្រដូច្នេះនៅពេលខាងមុខនេះគឺខាងប្រទេសអ៊ីរ៉ង់ជាអ្នកផ្គត់ផ្គង់ទាំងមីស៊ីលបាញ់ពីដីទៅដីគេហៅ surface to surface ពីដីទៅដីហ្នឹងហើយនឹងយានដ្រូនថែមទៀតប៉ុន្តែការប្រកាសសេចក្តីប្រកាសរបស់ខាងប្រទេសអ៊ីរ៉ង់ក្នុងការដឹកជញ្ជូនហ្នឹងគឺមានប្រតិកម្មច្រើនពីសហរដ្ឋអាមេរិកនិងលោកខាងលិចដោយសារតែខាងសហរដ្ឋអាមេរិកនិងលោកខាងលិចហ្នឹងគឺមិនចង់ឲ្យខាងអ៊ីរ៉ង់ហ្នឹងផ្គត់ផ្គង់គ្រឿងយន្តហោះបង្កទៅលើខាងប្រទេសរុស្ស៊ីទេខណៈដែលនៅលើសមរភូមិនៅពេលបច្ចុប្បន្នរុស្ស៊ីកំពុងតែចាញ់ប្រៀបខាងអ៊ុយក្រែនហ្នឹងបាទបាទសហរដ្ឋអាមេរិកបានលើកឡើងថាខ្លួននឹងធ្វើយ៉ាងណាធ្វើឲ្យអ៊ីរ៉ង់ជួបការលំបាកខ្លាំងក្នុងការផ្គត់ផ្គង់សភាវុធទាំងនេះទៅដល់ប្រទេសរុស្ស៊ីជារួមតើសហរដ្ឋអាមេរិកចង់ធ្វើបែបណាដើម្បីទប់ស្កាត់អ៊ីរ៉ង់បាទបាទបើតាមអ្នកនាំពាក្យរងក្រសួងការបរទេសរបស់សហរដ្ឋអាមេរិក Vedan Patel បានបញ្ជាក់ថាសហរដ្ឋអាមេរិកនឹងដាក់សម្ពាធខ្លាំងទៅលើខាងប្រទេសអ៊ីរ៉ង់ទី1គឺដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើក្រុមហ៊ុនផលិតយានដ្រូននិងមីស៊ីលរបស់ខាងប្រទេសអ៊ីរ៉ង់គឺ Aircraft Manufacturing Industry គឺក្រុមហ៊ុនរបស់ប្រទេសអ៊ីរ៉ង់ហ្នឹងគឺរងទណ្ឌកម្មគ្រប់ទិសទាំងអស់ពីសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកផងពីសហរដ្ឋអាមេរិកផងហើយចំពោះការនាំចេញយ៉ាងដែរការនាំចេញគ្រឿងយន្តហោះបង្កនឹងត្រូវបានត្រួតពិនិត្យយ៉ាងល្អិតល្អន់និងត្រូវបានឃ្លាំមើលយ៉ាងដិតល្អន់ពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តក្នុងការដឹកចេញដូច្នេះអ៊ីរ៉ង់នឹងហើយការដឹកចេញនឹងមិនមែនតែក្រុមហ៊ុន Aircraft Manufacturing Industry ទេមិនមែនតែឧស្សាហកម្មផលិតយានដ្រូននឹងទេសូម្បីតែក្រុមហ៊ុននៃប្រទេសផ្សេងទៀតដែលជាប់ពាក់ព័ន្ធឬក៏ជួយក្នុងការដឹកជញ្ជូនទៅដល់ក្រុមហ៊ុនឧស្សាហកម្មយានដ្រូនរបស់ខាងប្រទេសអ៊ីរ៉ង់ហ្នឹងក៏ត្រូវបានសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មដែរប្រសិនបើសហរដ្ឋអាមេរិកបានរកឃើញថាក្រុមហ៊ុនទាំងនោះសហការទាំងការរកស៊ីឬក៏សូម្បីតែសហការក្នុងការដឹកជញ្ជូនគ្រឿងយន្តហោះបង្កមានមីស៊ីលនិងយានដ្រូនពីប្រទេសអ៊ីរ៉ង់ទៅឲ្យប្រទេសរុស្ស៊ីហ្នឹងក៏ត្រូវរងទណ្ឌកម្មដែរអញ្ចឹងជាជំហានបើការតាមការលើកឡើងរបស់សហរដ្ឋអាមេរិកគឺត្រូវមើលពិនិត្យគ្រប់ជ្រុងជ្រោយទាំងអស់ឃ្លាំមើលគ្រប់ពេលវេលាទាំងអស់ចំពោះការដឹកជញ្ជូនចំណេញចេញចូលពីប្រទេសអ៊ីរ៉ង់ទៅកាន់ប្រទេសផ្សេងទៀតជាពិសេសគឺគោលដៅទៅកាន់ប្រទេសរុស្ស៊ីនេះតែម្ដងបាទបាទសូមអរគុណលោកសរិមយើងនៅបន្តតាមដានអំពីស្ថានភាពជារួមនេះបន្តទៀតជម្រាបលាបាទបាទតែអ្នកជនយើងក៏នៅតែបន្តតាមដានយ៉ាងយកចិត្តទុកដាក់អំពីស្ថានភាពសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនការវាយប្រហារគឺនៅតែបន្តកើតមានឡើងយ៉ាងខ្លាំងពីសំណាក់ប្រទេសរុស្ស៊ីដែលការវាយប្រហារក្រៅសមរភូមិក៏នៅតែត្រូវបានមើលឃើញផងដែរគិតរហូតមកដល់ថ្ងៃច័ន្ទនេះដើមសប្តាហ៍នេះនៅក្នុងនេះគេបានមើលឃើញថានៅគិតត្រឹមម៉ោង7ព្រឹកបាទថ្ងៃច័ន្ទនេះតាមម៉ោងនៅក្នុងតំបន់នៅខាងប្រទេសអ៊ុយក្រែនការវាយប្រហារពីប្រទេសរុស្ស៊ីចូលទៅក្នុងតំបន់ផ្សេងផ្សេងនៅក្នុងរដ្ឋនីតិរបស់ប្រទេសអ៊ុយក្រែនក៏នៅតែកើតមានក្នុងនោះមានការវាយប្រហារ3លើកបានកើតមានឡើងបានលន់លឺនៅក្នុងរដ្ឋនីតិនេះហើយគេបានមើលឃើញការខូចខាតក៏បានកើតមានឡើងទៅលើស្ថានីយ៍រថភ្លើងនិងតំបន់ផ្លូវដែកមួយចំនួននៅក្នុងតំបន់រដ្ឋនីតិនេះផងដែរជារួមគឺបើខារុស្ស៊ីវិញគេនិយាយថាខ្លួនបានវាយប្រហារចំគោលដៅល្អណាស់នៅពេលដែលមានការវាយប្រហារទៅលើប្រទេសអ៊ុយក្រែនសូមបញ្ជាក់ថាអ៊ុយក្រែនបានទទួលរងនឹងការវាយប្រហារយ៉ាងសន្ធាប់បកមកវិញពីខាងភាគីរុស្ស៊ីចាប់តាំងពីថ្ងៃច័ន្ទដើមសប្តាហ៍មុនមកម្លេះដែលជាការសងសឹកដែលរុស្ស៊ីចោទអ៊ុយក្រែនថាបានប្រព្រឹត្តអំពើភេរវកម្មដោយការបំផ្ទុះស្ពានដែលភ្ជាប់តំបន់ឧបទ្វីបគ្រីមៀជាតំបន់ឧបទ្វីបមួយត្រូវបានដាក់ជាឧបសម្ព័ន្ធរុស្ស៊ីតាំងពីឆ្នាំ2014នោះហើយស្ពាននោះគឺភ្ជាប់ពីគ្រីមៀទៅកាន់ដែនដីរបស់ខាងប្រទេសរុស្ស៊ីតែម្ដងជុំវិញស្ថានភាពបច្ចុប្បន្ននេះគេក៏បានមើលឃើញអំពីការវាយប្រហារគ្នាក៏កំពុងតែកើនឡើងសន្ទុះខ្លាំងនៅក្នុងតំបន់ Donetsk ជាផ្នែកមួយនៃតំបន់ Donbas នៅភាគខាងកើតនៃប្រទេសអ៊ុយក្រែននោះផងដែរ
កាន់តែពិសាយើងមានការចូលរួមបន្ថែមពីលោកចិនសេរីអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិមួយរូបទៀតរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសេរីជារួមតើស្ថានភាពនៃការវាយប្រហារគ្នាចង់ដឹងអំពីស្ថានភាពនៅដូណេតនេះបន្តិចដែលជាសមរភូមិស្រាប់ស្ថានភាពនៅពេលនេះយ៉ាងណាដែរតើអ៊ុយក្រែននៅតែមានព្រៀបដដែលទេឬហើយតំបន់ដែលមានភាពតានតឹងខ្លាំងនៅដូណេតនៅត្រង់ចំណុចណាខ្លះបាទបាទការវាយប្រហារគ្នាក្នុងសមរភូមិរវាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីនិងអ៊ុយក្រែននឹងជាពិសេសនៅភាគខាងកើតនឹងតែម្ដងគឺខាងកងទ័ពអ៊ុយក្រែនហាក់ដូចជាមានព្រៀបទៀតហើយពីព្រោះកាលពីចុងខែមុនគឺខាងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែននឹងមានព្រៀបឥឡូវនឹងក៏នៅមានព្រៀបដែរនៅលើសមរភូមិដោយនៅក្នុងតំបន់ដនេតនឹងគឺមានតំបន់2ដែលកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនកំពុងតែមានព្រៀបខ្លាំងលើកងទ័ពរបស់ខាងប្រទេសរុស្ស៊ីគឺបាខមូតហើយនិងសូលេដាបាខមូតនិងសូលេដានេះជាកន្លែងសំខាន់ជាទីតាំងសំខាន់ជាទីផ្គត់ផ្គង់ភ័ស្តុភារខាងយោធារបស់ខាងប្រទេសរុស្ស៊ីនឹងហើយបើតាមការបញ្ជាក់ពីខាងទីមេបញ្ជាការកងទ័ពអ៊ុយក្រែននៅភាគខាងកើតនឹងថាការផ្គត់ផ្គង់ភ័ស្តុភារយោធារបស់ប្រទេសរុស្ស៊ីប្រមាណ 75% គឺมันអាចធ្វើបានទេដោយធ្វើឲ្យកងទ័ពរបស់ប្រទេសរុស្ស៊ីមានការលំបាកខ្លាំងមែនទែននៅតំបន់ភាគខាងកើតហើយការវាយប្រហាររបស់ប្រទេសអ៊ុយក្រែនគឺនៅតែបន្តទៀតដែលអ៊ុយក្រែននឹងអាចនឹងឈានចូលទៅដល់ទីក្រុងដល់តំបន់លូហានទៅទៀតនៅក្នុងពេលឆាប់ឆាប់ខាងមុខនឹងពីព្រោះជាគោលដៅគឺកងទ័ពអ៊ុយក្រែនវាយប្រហារទៅលើតំបន់ Donbas ដែលមានខេត្ត2នៅនឹងគឺលូហាននិង Donetsk ឥឡូវនឹងកងទ័ពអ៊ុយក្រែនកំពុងតែមានព្រៀបខ្លាំងនៅតំបន់ Donetsk នៅឡើយតែខាងលូហានទេហើយបើសិនបើយកតំបន់បាខមូតនិងសូលីដានឹងទៀតអញ្ចឹងខាងកងទ័ពអ៊ុយក្រែនទំនងជាវាយទម្លុះចូលទៅក្នុងទីក្រុងលូហានទៀតតំបន់លូហានទៀតនៅពេលដ៏ខ្លីខាងមុខនឹងស្របពេលជាមួយគ្នាដែរកាលពីថ្ងៃម្សិលមិញហ្នឹងគឺក្រសួងការពារជាតិរបស់ប្រទេសរុស្ស៊ីក៏បានចេញសេចក្តីប្រកាសមួយដែរដោយទទួលស្គាល់ថាកងកម្លាំងយោធារបស់ខ្លួនកំពុងតែចាញ់ប្រៀបខ្លាំងលើកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនជាពិសេសនៅភាគខាងកើតនឹងតែម្ដងនៅតំបន់ Donetsk ជាទីដែលខាងកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីគ្រប់គ្រងភាគច្រើនត្រង់ចំណុចហ្នឹងខ្ញុំបញ្ជាក់ជូនថាតាមពិតទៅការមានប្រៀបលើសមរភូមិរបស់កងទ័ពអ៊ុយក្រែនលើកងទ័ពរុស្ស៊ីនឹងមិនមែនមាននៅត្រឹមតែភាគខាងកើតនឹងទេសូម្បីតែភាគខាងត្បូងទីក្រុង Kherson និង Mykolaivក៏កងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែននឹងមានប្រៀបដែរហើយខាងត្បូងនឹងក៏កំពុងតែវាយប្រហារខ្លាំងមែនទែនដោយកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីប្រើគ្រាប់ផ្លោងរាប់ពាន់គ្រាប់ឯនោះក្នុងការបាញ់តបតទៅលើគោលដៅដែលជាទីគោលដៅរបស់ខាងប្រទេសអ៊ុយក្រែនប៉ុន្តែហាក់ដូចជាមិនអាចទប់បានទេកងទ័ពអ៊ុយក្រែនហាក់ដូចជារុលទៅមុខកាន់តែខ្លាំងនៅភាគខាងត្បូងអញ្ចឹងសរុបមកវិញគឺនៅពេលបច្ចុប្បន្ននេះការចាប់ពីថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយនៅថ្ងៃច័ន្ទនេះផងដែរកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនកំពុងតែមានព្រៀបខ្លាំងលើកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីនៅលើសមរភូមិចាប់តាំងពីភាគខាងកើតរហូតដល់ភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនហ្នឹងបាទស្ថានភាពនៃការវាយប្រហាររបស់រុស្ស៊ីវិញក៏ត្រឹមពេលនេះយ៉ាងណាដែរលោកស្រីយើងបានដឹងរួចទៅហើយថាការវាយប្រហារគ្នាគឺកើតមានឡើងជាធម្មតានៅឯតំបន់សមរភូមិខាងខាន់នៅខាងកើតខាងត្បូងនៅអាគ្នេយ៍ដោយតែលោកលើកឡើងបាញ់មិញប៉ុន្តែកាលពីសប្តាហ៍មុនតាំងពីថ្ងៃច័ន្ទមកយើងបានមើលឃើញថារុស្ស៊ីនឹងបានវាយប្រហារទៅលើតំបន់ផ្សេងៗដែលមិនមែនជាសមរភូមិនឹងច្រើនដែរគិតត្រឹមពេលនេះតើស្ថានភាពនៃការវាយប្រហារបានផ្អាកហើយឬនៅបាទ
បាទចំពោះការវាយប្រហារលើសមរភូមិក្រោយមានន័យថាកងទ័ពរុស្ស៊ីនឹងមិនវាយប្រហារទប់តគ្នាទល់គ្នានៅលើសមរភូមិជាមួយនឹងកងទ័ពអ៊ុយក្រែនទេខាងកងទ័ពរុស្ស៊ីនឹងប្រើមីស៊ីលបាញ់ស្រោចទៅលើខាងប្រទេសអ៊ុយក្រែននៅទូទាំងប្រទេសតែម្ដងគាត់អាមួយសប្ដាហ៍មុននឹងទីក្រុងប្រមាណជាង40ទីក្រុងឯនោះដែលរងការវាយប្រហារដោយមីស៊ីលចំណុចនឹងហាក់ដូចជាខុសគ្នានៅត្រង់ថានៅក្នុងកិច្ចប្រជុំថ្នាក់តំបន់នៅប្រទេសកាសាខស្ថានលោកប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីវ្លាឌីមៀពូទីននឹងបានបញ្ជាក់ពីចំហរបស់ខាងប្រទេសរុស្ស៊ីនឹងថារុស្ស៊ីគ្មានចេតនាបំផ្លិចបំផ្លាញប្រទេសអ៊ុយក្រែនទេហើយរុស្ស៊ីក៏មិនមានចេតនាវាយប្រហារដោយមីស៊ីលរយៈចម្ងាយឆ្ងាយទៅកំទេចគោលដៅនានានៅក្នុងប្រទេសអ៊ុយក្រែនដែរប៉ុន្តែគ្រាន់តែស្ថានភាពខ្លះជាមិនរួចនេះជាការលើកឡើងរបស់លោកពូទីនថាជាចេតនាពិតប្រាកដគឺខាងរុស្ស៊ីមិនចង់វាយប្រហារដោយមីស៊ីលទៅលើខាងអ៊ុយក្រែនទេប៉ុន្តែបើសកម្មភាពពិតប្រាកដការបាញ់ផ្លោងមីស៊ីលទៅលើទីតាំងនានានៅក្នុងប្រទេសអ៊ុយក្រែនគឺនៅតែមានដដែលនៅតែមាននៅត្រង់ថាទីតាំងផ្សេងដែលខាងប្រទេសរុស្ស៊ីកាត់សម្គាល់ថាអាចជាទីតាំងផ្គត់ផ្គង់ភ័ស្តុភារសម្រាប់យោធាជាទីតាំងផ្គត់ផ្គង់ប្រេងសម្រាប់យោធាឬក៏ទីតាំងសង្ស័យដែលខាងរុស្ស៊ីចាត់ទុកថាជាឃ្លាំងស្តុកគ្រាប់របស់ខាងប្រទេសអ៊ុយក្រែនជាដើមគឺត្រូវបានកងកម្លាំងយោធាជំនាញរបស់ប្រទេសរុស្ស៊ីនឹងវាយប្រហារដោយមីស៊ីលទៅកាន់កន្លែងហ្នឹងដូច្នេះមានន័យថាបើយោងតាមលោកវ្លាឌីមៀពូទីនគឺរុស្ស៊ីគ្មានចេតនានឹងប្រើមីស៊ីលបាញ់កំទេចនៅទូទាំងបាញ់កំទេចគោលដៅនានានៅទូទាំងប្រទេសអ៊ុយក្រែននៅសមរភូមិក្រោយនោះទេប៉ុន្តែបើសកម្មភាពពិតប្រាកដរបស់ប្រទេសរុស្ស៊ីគឺនៅតែបាញ់ដដែលរហូតមកដល់ពេលនេះដោយសូសេរែនរូប្រកាសអាសន្ននៅទីក្រុងនានាទីសេះទីក្រុងគីវរបស់ប្រទេសអ៊ុយក្រែននោះតែម្ដងគឺនៅតែលឺដោយខាងរុស្ស៊ីនៅតែប្រើមីស៊ីលបាញ់ទៅកំទេចគោលដៅសំខាន់នៅទូទាំងប្រទេសអ៊ុយក្រែនរួមទាំងខាងសមរភូមិនេះក៏វាយដែរប៉ុន្តែចាញ់ព្រៀបតែសមរភូមិក្រោយគឺខាងរុស្ស៊ីហាក់ដូចមិនបោះបង់ទេបើតាមអ្នកជំនាញបានបញ្ជាក់ថាតាមពិតតែគ្រាប់មីស៊ីលរបស់ប្រទេសរុស្ស៊ីនឹងក៏មានកំណត់ដែរមិនមែនមានច្រើនបំផុតដែលអាចប្រើច្រើនបំផុតបានទេប៉ុន្តែខាងរុស្ស៊ីនឹងទំនងជាចង់គម្រាមខាងអ៊ុយក្រែនកុំឲ្យបខំនៅក្នុងសមរភូមិពេកទៅបានខាងរុស្ស៊ីវាយប្រហារនៅសមរភូមិក្រោយហើយមិនឈប់ដដែលដោយពូទីនថាមិនថានឹងឈប់ប៉ុន្តែសកម្មភាពគឺនៅតែបន្តដដែលរហូតមកដល់ថ្ងៃច័ន្ទនេះបាទសូមអរគុណលោកសរិមយើងនៅបន្តតាមដានអំពីស្ថានភាពសង្គ្រាមជារួមបន្តទៀតជម្រាបលាបាទអរគុណបាទ